សួស្តីបងប្អូនសម្រាប់ឈុតរៀបដែលយើងដំឡើងជាមួយនឹងម៉ាស៊ីនចិន25សេះផ្លិត D ម៉ាកស៊ីងហៃជាមួយនឹង Dynamo Italy ម៉ាក Okawa កម្លាំង16គីឡូភ្លើង3ហ្វា380ហើយសម្រាប់បងប្អូនដែលមានតម្រូវការចង់បានម៉ាស៊ីននេះយកទៅប្រើនៅឯចំការប្រើនៅតាមការដ្ឋានប្រើនៅតាមអាជីវកម្មផ្សេងៗបងប្អូនអាចជ្រើសរើសជាមួយឈុតនេះយកទៅប្រើបានហើយសម្រាប់ម៉ាស៊ីននេះគឺជាផលិតផលរបស់ប្រទេសចិនខាងក្បាលម៉ាស៊ីនហើយ Dynamo ផលិតផលរបស់ប្រទេសអ៊ីតាលីធន់មាំក្នុងការប្រើប្រាស់គ្រប់កលៈទេសៈរបស់បងប្អូនឈុតនេះជាប្រភេទ D ដែលយើងមានជាប់ជាមួយនឹងអាគុយចិត្តស្ងួតមួយគ្រាប់ងាយស្រួលក្នុងការយើងប្រើបងប្អូនដែលអត់កម្លាំងគឺយើងមិនបាច់ពិបាកល្បីវិឆេះយើងគ្រាន់តែកាច់សោឆេះដូចម៉ូតូឡានរបស់យើងអញ្ចឹងហើយមួយទៀតបងប្អូនអាចល្បីបច្ឆេះក៏បានដែរគឺយើងមានពីរមុខងារក្នុងការបញ្ឆេះហើយបន្តិចទៀតក្នុងការងារយើងនឹងធ្វើតេស្តល្បីបច្ឆេះនិងធ្វើតេស្តកាច់សោជាមួយនឹង Dynamo ដែលយើងរៀបចំដំឡើងនេះគឺ brand ដែលពេញនិយមទៅលើទីផ្សារបច្ចុប្បន្នគឺម៉ាក Okawa ជាផលិតផលរបស់ប្រទេសអ៊ីតាលីទទួលស្គាល់គុណភាពពីសំណាក់អ្នកប្រើប្រាស់សប្តាហ៍ថ្ងៃប្រភេទស្ពាន់ Dynamo គ្រប់គីឡូធានាជូនបងប្អូន6 10គីឡូភ្លើង380 3ហ្វារាល់ពេលដែលបងប្អូនទិញជាមួយនឹងឈុតនេះគឺយើងមានការថែមជូននៅគ្រឿងបន្លាស់មួយឈុតហើយនឹងកូនសោមួយឈុតគ្រឿងបន្លាស់មានដូចជារងក្បាលកាឡាអឺកូសណេប៊ិចប្លង់សឺក្បាត់រស័រសប៉ាប់សយោប៊ិចប្រេងម៉ាស៊ុតហើយនឹងកូនសោម៉ារ៉ាវ៉េនផ្សេងផ្សេងបងប្អូនអាចមកដល់ទីតាំងក្រុមហ៊ុនបងប្អូនបានដែលមានអាស័យដ្ឋាននៅផ្ទះលេខ B185 ផ្លូវ 105K សង្កាត់ត្រាំងក្នុងខណ្ឌសែនសុខរាជធានីភ្នំពេញអរគុណបងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ។